ចង្ក្រានអគ្គិសនីប្រើប្រាស់ងាយស្រួលប្រើអត់រើសឆ្នាំងប្រើជាមួយឆ្នាំងអីក៏បានខ្ទះអីក៏បានប្រភេទមុខមួយតម្លៃល្អសមរម្យបងបងម៉ូតនេះគឺខ្ញុំនៅមានស្តុកបើសិនជាបងបងចង់បានចង្ក្រានអគ្គិសនីទុកប្រើប្រាស់ណាបងបងចង់ជម្រាបជូនបងបងបន្ថែមដែរបងបងចង្ក្រានអគ្គិសនីប្រើអត់រើសឆ្នាំងដែលបងបងនិយមហៅចង្ក្រានក្តៅហ្នឹងគឺវាក្តៅទៅក្នុងកងរង្វង់នេះឯណាបងបងបរិវេណជុំវិញហ្នឹងកន្លែងយើងចុចបញ្ជាបិទបើកហ្នឹងគឺវាអត់ក្តៅដល់ទេបងបងខ្ញុំលក់ចង្ក្រានអគ្គិសនីមកច្រើនណាស់ណាខ្ញុំតេស្តនឹងផ្ទាល់ដៃខ្លួនឯងនេះបងបងអញ្ចឹងខ្ញុំខ្លាចបងបងយល់ច្រឡំណាប្រភេទប្រើអត់រើសឆ្នាំងដែលនិយមហៅថាចង្ក្រានមុខក្តៅហ្នឹងគឺវាក្តៅទៅក្នុងកន្លែងកងរង្វង់ដែលវាបញ្ចេញកម្ដៅហ្នឹងទេបងបងផ្ទៃផ្សេងផ្សេងនៅជុំវិញហ្នឹងកន្លែងយើងចុចបញ្ជាបិទបើកសេរី function ហ្នឹងគឺអត់ក្តៅដល់ទេបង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 ដែលចង់បានចង្ក្រានអគ្គិសនីទុកប្រើប្រើអគ្គិសនីប្រើជំនួសការប្រើហ្គាសឬក៏ប្រើអគ្គិសនីខ្លះប្រើហ្គាសខ្លះបងបងអាចសាកល្បងជ្រើសរើសជាមួយនឹងម៉ូតនេះបានខ្ញុំធានាបងបងយកទៅប្រើដឹងតែសុវត្ថិភាព100%ហ្មងព្រោះខ្ញុំធ្លាប់លក់មកជាង2ឆ្នាំហើយបងបងម៉ូតនេះម៉ាកនេះនេះវ៉ាន់ខ្ញុំនៅសល់ស្តុកខ្ញុំបញ្ចុះតម្លៃជូនបងបងហើយខ្ញុំធានាសុវត្ថិភាពជូនបងបងតែម្ដងទិញទៅបងបងខ្ញុំមានថែមឆ្នាំងមួយជូនទៀតហើយបងទិញយកទៅប្រើបងប្រើជាមួយឆ្នាំងអីក៏បានខ្ទះអីក៏បានដែរឲ្យតែបានវារាបស្មើបងបងមិនពិបាកដល់រកទិញឆ្នាំងឬក៏ខ្ទះផ្សេងទៀតទេបងបង។